ឲ្យបានស្គាល់ដើមបាក់ដងនេះគេហៅថាបាក់ដងតូចណាបាទស្លឹកវាចង់ស្តៀងចន្ទល់ពងមន់ផ្លែអីក៏ស្តៀងដែរប៉ុន្តែស្ថានដើមនេះក៏ស្ដាក់ស្តៀងចន្ទល់ពងមន់ដែរណាបងប្អូនប៉ុន្តែអឺចន្ទល់ពងមន់ស្លឹកវាកប៉ាងជាងនេះបន្តិចបាទស្លឹកកប៉ាងមូលណានេះគេហៅថាផ្លែចន្ទល់ពងមន់ផ្លែវាចិត្តចត់បងប្អូនអាចបេះហូបលក់មលទេសបាននេះពិនភាកដើមវាចង់ស្តៀងទៅនឹងចន្ទល់ពងមន់នេះបងប្អូនបើយើងអត់ចំណាំសម្គាល់លើស្លឹកវាច្បាស់ទេយើងគិតថាជាចន្ទល់ពងមន់ហើយប៉ុន្តែនេះមិនមែននេះគឺបាក់ដងតូចបាទបាទបាក់ដងតូចណាបាទហ្នឹងហើយគេយកទៅផ្សាប់អំពើបងប្អូនជាឆ្នាំផ្សាប់អំពើបាក់ដងតូចបាក់ដងធំហើយវាចង់ច្រឡំទៅនឹងស្លឹកគេហៅថាដើមចោអ៊ូលដែរបើចោអ៊ូលដើមវាជ្រុងហើយរៀងក្រហមជាងនេះផ្លែដូចគ្នាដែរបងប្អូនណាវាឡាំឡាំទៅនឹងផ្លែកលុំពុកកលុំអីយ៉ាងដែរមើលទៅនិយាយចំបោវាសណ្ដានវាពូជវាសះវាតែមួយហ្នឹងឯងខ្លាញ់តិចតិចបាទវាខ្លាញ់តិចតិចអាចោអ៊ូលក៏ស្តៀងអានឹងទៅចទល់ពងមន់ក៏ស្តៀងអានឹងទៅអញ្ចឹងណាបាទតែអានេះអត់ទេអានេះគឺបាក់ដងបាទបាក់ដងតូចបាទបាក់ដងធំវាចង់ស្តៀងស្លឹកចង់ស្តៀងស្លឹកលងៀងផ្លែក៏ដៀងគ្នានឹងដែរពុកម៉ែมันខុសគ្នាប្រហែលទេហើយផ្លែចេះក៏គេថាចាត់ចូលជាឆ្នាំពៅកម្លាំងដែរទៅពីលេងជក់ជក់ក្នុងមាត់ទៅណាបាទចឹងពុកម៉ែបងប្អូនជួយ share ចែកគ្នាដឹងចែកគ្នាស្គាល់ទៅវាស្តៀងជាទួលពងមន់ស្តៀងនឹងដើមចូលអួលនឹងគេហៅថាបាក់ដងតូចហើយពុកម៉ែបងប្អូនគេយកមកធ្វើថ្នាំសាប់អំពើណាបាក់ដងតូចបាក់ដងធំដើមជ្រោយដើមរលាយវាយដកពាយហ្នឹងហើយហ្នឹងរុករោគរុកកាត់អីហ្នឹងគេសិតតែផ្សំជាថ្នាំបន្សាបអំពើបាទអរគុណជួយ share ចែកគ្នាស្គាល់ពុកម៉ែបងប្អូនបាទអរគុណច្រើន។